្វាយបង្គំកណាកូនចាស់គ្រប់ព្រះអង្គចម្រើនពរហើយញោមញាតពុទ្ធបរិស័ទគ្រប់ស្រីទាំងអស់នៅក្នុងនេះថ្ងៃនេះគឺជាថ្ងៃថ្ងៃ10កើតខែអាសាឍឆ្នាំជួនពុទ្ធសករាជ2564ត្រូវនៅថ្ងៃទី30ខែមិថុនាឆ្នាំ2020នៅក្នុងនេះគឺខ្ញុំកណ្ណាសាធិបរួមជាមួយព្រះអង្គគ្រូអង្គផ្សេងៗទៀតហើយគណៈកម្មការបានចុះសារអន្តៈដែលជួនដំណើរតែងទៅតាប់តែងទៅដាក់យកប្រភេទសត្វប្រភេទសត្វបាក់សាបាក់សីក្តីចតុបាទជាសត្វក្តីអានេះគឺជាអន្តៈញាតិញោមអន្តៈនេះគឺសម្រាប់អង្គគូលអន្តៈនេះគឺជាគូលសម្រាប់ដាក់សត្វផ្សាយសត្វផ្សាយឬក៏សត្វមន់ឬសត្វកងសត្វអីនេះគឺវាមកនេះគឺជាប់តែអំពើល្អដែរដែលញាតិញោមធ្វើល្អសម្រាប់ជាតិសម្រាប់ប្រជាជនទូទៅសម្រាប់មនុស្សផងផងញាតិបងគំកណ្ដាលសម្រាប់គ្នាដោយសារតែគ្រប់សម្បត្តិហ្នឹងគឺវាមានអស្ចារ្យទេសម្រាប់នៅក្នុងប្រពុតសាសនាមានតែសេចក្តីល្អដែលយើងបានឃើញបានសង្ឃុំគឺសេចក្តីល្អគ្រប់សម្បត្តិដែលញាតិញោមរោមកដោយប្រកបទៅដោយខុសគ្មានអ្នកណាគឺតែញោមរោទៅដោយមានទុច្ចរិតបំផាញរបស់របរព្រៃឈើដើម្បីគ្រប់សម្បត្តិរបស់ខ្លួនគឺវាមិនល្អអញ្ចឹងគឺកម្មសកម្មភាពនឹងសម្រាប់ខ្លួន